Phorn Phorn Phana ba Phorn Phorn Phana ban cho room nơ khnong kam pithi nih dae ba san chi Phorn mon chong baok video te Phorn aich bat video ko ban dae bat camera ko ban bat Phorn Phorn Phana nơ thngai nih lok Hun Sen ban kumriem tam chap khluon Phorn tu bai chi slap rư ru ko dae keu tha trâu tae chap oy ban បងប្អូនផនផាណាមានប្រតិកម្មយ៉ាងណាបាទសូមឥឡូវនេះខ្ញុំសូមឆ្លៀតឱកាសអាយឌីធកនេះសូមបញ្ចូលបងប្អូនផនផាណាមួយម៉ាត់បាទបាទសម្រាប់ខ្ញុំមានការភ្ញាក់ផ្អើលទៅពេលដែលឃើញសម្លេងលោកហ៊ុនសែនតាមចាប់ខ្ញុំហើយនឹងមិនថាខ្ញុំស្លាប់ឬរស់ទេធ្វើម៉េចយកខ្ញុំមកបានហើយក្នុងតម្លៃណាក៏ដោយឲ្យយកខ្ញុំមកបាន អ្វីដែលខ្ញុំភ្ញាក់ផ្អើលដល់ថាហេតុអីបានលោកហ៊ុនសែនទៀនប្រើអំណាចដល់ធំរបស់ខ្លួនតាមចាប់ខ្ញុំគាត់ជាប្រជាពលរដ្ឋគាត់ជាសកម្មជនយោបាយតូចតាចម្នាក់ហើយការដែលគាត់ប្រើអំណាចរបស់គាត់នេះវាមិនមែនត្រឹមតែជាអំណាចនៅក្នុងប្រទេសកម្ពុជាវាបំពានដល់អធិបតេយ្យរបស់ប្រទេសថៃទៀតហើយចឹងហើយខ្ញុំមិនមានអីច្រើនទេបងគ្រាន់តែខ្ញុំ មានតកាភ្ញាក់ផ្អើលហើយវាសាហាវមែនទែនហ្មងឃើញបើសិនជានៅក្នុងប្រទេសនៅក្នុងអីមិនថាពួកយើងជាជនភៀសខ្លួនមកដល់ប្រទេសថៃតាមចាប់តាមសម្លាប់បែបនេះវាសាហាវលើសពីកាក់កិនណាបាទខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនបាទប៉ុន្តែបងអឺផនផាណាអឺបងអឺបញ្ហានេះខាងមេធាវីរបស់បងនឹងគេគិតគូរបែបណាបងផនផាណា ដែលលោកនាយកកញ្ញាជាទីមេត្រីឥឡូវនេះខ្ញុំបាទមានព័ត៌មានមួយថ្មីទៀតហើយតាក់ទងទៅនឹងការចេញបញ្ជាចាប់ខ្លួនពីសំណាក់ប្រធានប្រសិទ្ធភាពនៃប្រទេសកម្ពុជាគឺលោកហ៊ុនសែនបាទតាមរយៈសារសម្លេងបែកធ្លាយមួយដែលលោកនាយកនឹងបានលឺនៅពេលបន្តិចទៀតនេះដែលយើងទាំងអស់គ្នាដឹងថាជាសម្លេងរបស់លោកហ៊ុនសែនលោកបានបញ្ជាឲ្យតាមចាប់ខ្លួនមន្ត្រីដែលស្និទ្ធនឹងខាងគណៈបកប្រឆាំងមួយរូបឈ្មោះតាមពិតលោក
lúc đăng chụp bản nha thà nó có bà cầm sự một kia bỏ lúc nâng tươi từ rô khơi thà phôn phản nà rừng mùi phôn bà nhà nâng có bông ta xa nạ nơi bà tế thái hơi lúc đăng tì tăng hơi lúc bình chìa ở chắc luôn vô một phần nông bình nâng ở khang tại bàn bà đi cứ chí xâm lê nhờ rô bỏ lúc hôn xa anh đà chí xa bài thịa nụ tệ tôn nâng rương ní một trầy bạc bà chăng nâng nạc lòng mơ chặt tốt thà bình chìa rô bỏ lúc hôn xa anh tam thì dạ xa xâm lê bài thịa ní cứ chìa ông bơ khô khớ hơi nâng chìa ông bơ khô chạp bà xô mình chơi luôn nâng sạp sạc đầy rê ca bước xa đà tiền ní rô bỏ lúc tin giá gà rìa bì ra thịa ní Washington Lôn xa anh bà thêm bà xa phía bàn đạc bắt bình chìa tam xâm lê bài thịa mối đó là việc chú ạ xin xa lấy đồ bán đòi bình chìa ở trong ca nghe rồi bỏ lúc tam chạp luôn lục phôn phản á sẽ cảm ơn chân cả nạp bạc bạc chăng dông một cảm ơn chìa bình ở bán chú chỉ chạp tiền rú rứ tiền sắp cả đòi Khi này chúng ta vô trong ca nghe tương hồ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Khi bị xe khổng lăng, thư ca bẹp bọn cho mỗi nâng có bà thay Trời tôi tạm bằng mặt cho nâng là không đà ruộng nơi không bỏ lỡ những video hấp dẫn Khi nâng nâng miền ả mũi chúa Phorn Phana Hà nếch bằng trời ở rùi từ nà tế Lòng tới vô rốt lệ luôn Lấy nó có bà bàn sớp đấng nơi lại mũi hời Thách khát trời vô ả mũi ní mọc tóc mai ở bàn Mà nái ở rùi luôn đi Lấy bà tạm đấng về cổ phong tài riêp chôm xây xây nạp xe nhạ Nam bay nâng bom phốc chí chào nà em xanh thiệt Tại dưỡng có một trời ả mối thư rung khuôn nè Lôn xanh bằng chia ai cầm lăng xâm ngắt ra bảo lục Tam chạp luôn ở phôn phản án ý Đòi trái xa hạ ca chỉ mùi cọm ác ra hòm thái Đã kết xóa thả Chỉ cọm cọm trò côn lục hạ xín Đã cầm bông tại đất nôm rạc thái phía bà thái sắp thằng này nì Hút trời tụ khó trái từ lưu ca nghe nì Đòi thuốc ca nó có bà chủ mùi nó có bà thái Hai cọm ai cả hòm Có trái tờ chô rùm Đại dương Thầy nguyên ca giá ca lo cho người dân tự thư xa cầm việc đi phòng này Hả để thư xa cầm việc đách đầy lấy tí Nó có ba thầy Nâng cầm lăng dương phút đó Có trách tam vô ở mỗi niềm bàn Và tôi bây đây tầm lấy nha cả đời Rốt hồ rửa sạp dương ở đằng đề Thầy đăng thả mỗi nâng cư một ai từ này Mà nói trên từ nàm bàn Đối chết trời ăn vọt vị thiên ca đi chứ bần tòn Đách khát mà nói Hà phòn bà nhà đi Rốt khuôn bàn tì Xong ăn vọt liền Nên nông biết cả nạ bạc bà cho chân cầm một chìa lọc sọ ít sán Á áng nửa thang ngay tìm một phây bốn cả nhà thả Lúc mình bán đăng bí xùm lên bài clear là bao lô hôn sát này tì
ន្តែលោកអះអាងថាជាគោលការណ៍របស់គណៈបកគឺមិនមានការបញ្ជាឲ្យចាប់មនុស្សពីក្រៅប្រទេសនោះឡើយលោកផផណាជាសកម្មជនគណៈបកភ្លឹងទៀនលោកត្រូវបានប៉ូលីសថៃចាប់យកទៅឃុំខ្លួនបណ្ដោះអាសន្នជាមួយមនុស្ស2នាក់ទៀតគឺលោកលឹមសុខាលោកកុងរាយាបំរុងបញ្ជូនមកកម្ពុជាម្ដងរួចមកហើយកាលពីខែកុម្ភៈឆ្នាំ2024ប៉ុន្តែលោកត្រូវបានអាជ្ញាធរថៃដោះលែងវិញកាលពីពេលថ្មីថ្មីនេះក្រោយពីការអន្តរាគមន៍ពីអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប្រចាំនៅទីក្រុងបាងកកអ្នកខ្លោមើលសិទ្ធិមនុស្សនិងសង្គមលោកសង្សានការណាមានប្រសាសន៍ថាសារសម្លេងរបស់លោកហ៊ុនសែននេះគឺជាសារគំរាមកំហែងបំបិតសិទ្ធិសេរីភាពនិងចង់កម្ចាត់សម្លេងអ្នករិះគន់ទាំងអស់កុំឲ្យសេះសល់លោកបន្តថាលោកហ៊ុនសែនមិនស័ក្តិសមធ្វើជាមេដឹកនាំប្រទេសនោះឡើយការដែលប៉ះពាល់ឬក៏ខ្វែងគំនិតគ្នាមិនស្របនឹងនិន្នាការនយោបាយឬក៏មតិទស្សនៈឯផ្សេងៗវាមិនមែនជាគេហៅថាយកគ្នាជាសត្រូវតាមផ្ដន់ទាគ្នាត្រូវតែចាប់ខ្លួនត្រូវតែប្រើហិង្សាវាយដំអីជាដើមហ្នឹងអាហ្នឹងវាមិនមែនជាមធ្យោបាយរបស់មេដឹកនាំប្រទេសមួយដែលនៅស្ថិតនៅក្នុងការដឹកនាំក្នុងរបបប្រជាធិបតេយ្យសេរីពហុបកនោះទេនេះមិនមែនជាលើកទី1ទេដល់រដ្ឋាភិបាលតកូលហ៊ុនបញ្ជូនក្រុមការងារសម្ងាត់របស់ខ្លួនទៅសហការជាមួយអាជ្ញាធរថៃដើម្បីចាប់ខ្លួនសកម្មជនគណបកប្រឆាំងឬអ្នករិះគន់បញ្ជូនមកកម្ពុជាវិញមនុស្សដែលត្រូវលោកហ៊ុនសែនបញ្ជាឲ្យចាប់ខ្លួនកន្លងមកពីប្រទេសថៃបញ្ជូនទៅកម្ពុជាវិញរួមមានអ្នកស្រីសំសុខាដែលយកស្បែកជើងគប់លើផ្ទាំងរូបថតរបស់លោកហ៊ុនសែននិងមនុស្ស2នាក់ទៀតគឺលោកវឿងសំណាងនិងលោកវឿនវាសនាហើយក្រុមប្រៃឡង់ជាដើមក្រុមអ្នកការពារសិទ្ធិមនុស្សជាតិអន្តរជាតិបានហៅសកម្មភាពរបស់លោកហ៊ុនសែននេះថាជាសកម្មភាពផ្ទុយពីច្បាប់ជាតិនៅអន្តរជាតិខ្ញុំបាទទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីជ្រាបក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបជូនលោកអ្នកស្ដាប់ថាតាមពិតវិទ្យុអេស៊ីសេរីបានទទួលសារសម្លេងបៃធ្លាយនេះមកផ្សាយមកយើងនឹងដោយមានឈ្មោះថាឃ្លាំងហួតជាអ្នកផ្សាយមកខ្ញុំមិនដឹងថាតើឃ្លាំងហួតអ្នកផ្សាយមកយ៉ាងណាទេក៏ប៉ុន្តែភ្ជាប់ជាមួយនឹងសារសម្លេងនោះយើងឃើញមានឈ្មោះឃ្លាំងហួតហើយយើងមិនបានចាក់ភ្លាមតាំងពីថ្ងៃអាទិត្យនោះទេដោយខ្លាចប៉ះពាល់ដល់សុខភាពរបស់លោកផនផាណាខ្លួនឯងរហូតមកដល់នឹងពេលនេះនៅពេលដែលរឿងសារបៃធ្លាយនេះបានបែកចេញដល់មនុស្សច្រើនហើយបានទើបអាស៊ីសេរីសម្រាប់ចិត្តចាក់សារសម្លេងហើយនឹងរបាយការណ៍តាក់ទងនៅក្នុងរឿងនេះល្ងាចនេះយើងក៏បានតាក់ទងលោកផនផាណាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំបាទនៅតែហៅនាយករដ្ឋមន្ត្រីហ៊ុនសែនទី1មកពីធ្លាប់វត្តទី2មកពីគាត់នៅតែកាន់តួនាទីជានាយករដ្ឋមន្ត្រីនៅពីក្រោយខ្នងកូនគាត់នៅឡើយបាទយើងបានតាក់ទងលោកផនផាណាដែលលោកហ៊ុនសែនបានដាក់ឈ្មោះនិយាយឈ្មោះចំថានឹងចាប់ខ្លួនទៅប្រទេសកម្ពុជាឲ្យបាននឹងដើម្បីឲ្យលោកមានប្រតិកម្មលោកថាលោកភ្ញាក់ផ្អើលនៅពេលដែលឃើញឮសម្លេងបែកធ្លាយនឹងត្រូវបានគេចែករំលែកលើបណ្ដាញសង្គមដោយបញ្ជាឲ្យចាប់ខ្លួនលោកបញ្ជូនទៅកម្ពុជាវិញនេះលោកបានបញ្ជាក់ថាលោកមិនបានធ្វើអ្វីខុសទេនេះគឺជាសារសម្លេងរបស់លោកផនផាណាដែលប្រាប់វិទ្យុអាស៊ីសេរីដែលយើងទើបនឹងតាក់ទងមុននេះបន្តិចបាទខ្ញុំឃើញសម្លេងនឹងគេផុសតាមបណ្ដាញសង្គម Facebook ខ្ញុំពិតជាមានការភ្ញាក់ផ្អើលឃើញក្នុងឃើញសម្លេងបែបហ្នឹងដែលលោកហ៊ុនសែនគាត់បញ្ជាលក្ខណៈដូចត្រង់ជ្រាយធំណាហើយក្នុងរៀងខ្ញុំជាពលរដ្ឋស្លូតត្រង់ឬពលរដ្ឋតូចតាចម្នាក់ឯងលោកហ៊ុនសែនបញ្ជាដល់ថ្នាក់ប្រើរូបភាពមិនថាយុះឬក៏ស្លាប់ទេធ្វើម៉េចយកឲ្យបានអញ្ចឹងវានិយាយទៅខ្ញុំមានអីច្រើនទៅភ្ញាក់ផ្អើលហើយសម្រាប់ខ្ញុំខ្ញុំមានធ្វើអីខុសផងខ្ញុំកន្លងមកខ្ញុំគណិតចូលរួមតស៊ូមតិឬសកម្មភាពនយោបាយធ្វើទៅតាមច្បាប់រដ្ឋធម្មនុញ្ញបានចែងក្នុងនាមពលរដ្ឋខ្មែរម្នាក់ក្នុងនាមប្រទេសកាន់របបអធិបតេយ្យបាទយើងនឹងបន្តតាមដានពីសវត្ថភាពរបស់លោកផនផាណាពីព្រោះថាបញ្ជារបស់លោកហ៊ុនសែននេះលោកដឹងច្បាស់ណាស់ថាផនផាណាកំពុងនៅក្នុងប្រទេសថៃហើយត្រូវទៅចាប់យកទៅប្រទេសកម្ពុជាវិញហើយភាសារបស់លោកហ៊ុនសែនគឺថាក្នុងតម្លៃណាក៏ដោយតើលោកផនផាណាមានសកម្មភាពបែបណាមានគម្រោងបែបណាដើម្បីការពារខ្លួនលោកដើម្បីកុំឲ្យគេចាប់បញ្ជូនទៅប្រទេសកម្ពុជាវិញយើងនឹងនាំព័ត៌មានថ្មីៗជូនលោកអ្នកនាងតទៅនឹងបញ្ហានេះនៅក្នុងការផ្សាយនេះពេលក្រោយបាទលោកហ៊ុនសែនបញ្ជាឲ្យលោកឃ្លាំងហួតតាមចាប់ខ្លួនសកម្មជនប្រឆាំងលោកផនផាណាក្នុងប្រទេសថៃយកទៅកម្ពុជាវិញទោះស្លាប់ឬរស់ក៏ដោយអតីតតេហានខ្មែរក្រហមរូបនេះបានបញ្ជាឲ្យអភិបាលរងក្រុងភ្នំពេញលោកឃ្លាំងហួតតាមចាប់ខ្លួនសកម្មជនបកប្រឆាំងលោកផនផាណាដែលកំពុងរស់នៅភៀសខ្លួនក្នុងប្រទេសថៃយកទៅកម្ពុជាវិញជាដាច់ខាតទោះត្រូវស្លាប់ឬរស់ក៏ដោយសារសម្លេងរបស់អតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនត្រូវបានគេទម្លាយក្នុងបណ្ដាញទំនាក់ទំនង Telegram នៅថ្ងៃនេះដោយបញ្ជាឲ្យកម្លាំងសមត្ថកិច្ចដែលមានទំនាក់ទំនងជាមួយនឹងអាជ្ញាធរថៃតាមបំបត្តិចោលក្រុងប្រឆាំងដែលកំពុងជ្រកកោនក្នុងប្រទេសថៃសពថ្ងៃនេះជ
ាពិសេសគឺបុគ្គលឈ្មោះផនផាណាដែលត្រូវតែចាប់ខ្លួនឲ្យបានជាដាច់ខាតនៅពេលនេះលោកហ៊ុនសែនចេញបញ្ជាឲ្យកម្លាំងសម្ងាត់របស់ខ្លួនផ្ដល់ព័ត៌មានឲ្យកម្លាំងចំហដើម្បីតាមចាប់ខ្លួនសកម្មជនបកប្រឆាំងរូបនេះឲ្យបានទោះស្ថិតនៅក្នុងតំបន់ណាក៏ដោយដើម្បីទប់ស្កាត់កុំឲ្យសកម្មជនបកប្រឆាំងរូបនេះអាចចាកចេញទៅរស់នៅក្នុងប្រទេសទី3បានទោះបីមានការរារាំងពីឧត្តមស្នងការនៃអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនក្នុងប្រទេសថៃយ៉ាងណាក៏ដោយប្រធានព្រឹទ្ធសភាកម្ពុជារូបនេះបញ្ជាក់ថាក្រុមអៅក្រហមដែលជាចលនាគាំទ្រអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ិនស៊ីណវ៉ាត់កំពុងមានកិច្ចសហការល្អជាមួយនឹងក្រុមស៊ើបការរបស់លោកក្នុងប្រទេសថៃនាពេលនេះដូច្នេះកម្លាំងដែលត្រូវចាប់ខ្លួនលោកផនផាណាត្រូវតែធ្វើឲ្យដាច់ដោយឡែកពីអាជ្ញាធរថៃដើម្បីបញ្ជូនខ្លួនសកម្មជនបកប្រឆាំងរូបនេះទៅប្រទេសកម្ពុជាវិញឲ្យបានព្រោះសកម្មភាពរបស់លោកផនផាណាជាទង្វើមិនអាចលើកលែងឲ្យបាននោះឡើយសកម្មជនបកប្រឆាំងលោកផនផាណាតែបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនរិះគន់និងនិយាយបញ្ឆិតបញ្ឆៀងឲ្យលោកហ៊ុនសែនជាបន្តបន្ទាប់ជាពិសេសតាក់ទងទៅនឹងការប្រឆាំងគម្រោងត្រីកោណអភិវឌ្ឍនៅពេលនេះជាដើមកាលពីដើមខែកុម្ភៈឆ្នាំ2024កន្លងទៅមុនដំណើរទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតទៅកាន់ប្រទេសថៃលោកផនផាណាត្រូវបានសមាជិកថៃចាប់ខ្លួនម្ដងរួចទៅហើយជាមួយនឹងសកម្មជនបកប្រឆាំងពីរអ្នកផ្សេងទៀតគឺលោកកុងរាយានិងលោកលឹមសុខាដោយចាប់ប្រកាន់ពីបទស្នាក់នៅប្រទេសថៃដោយខុសច្បាប់កាលពីអំឡុងខែឧសភាឆ្នាំ2024អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានលាតត្រដាងថាស្វេបម៉ាតឬផ្សារជួញដូរក្នុងប្រទេសថៃកំពុងត្រូវបានកំណត់ជាទីតាំងគោលដៅក្នុងការដោះដូរជនភៀសខ្លួនឬអ្នកដែលស្វែងរកសិទ្ធិជ្រកោននយោបាយពីប្រទេសជិតខាងដូចជាពីប្រទេសកម្ពុជាជាដើមរបាយការណ៍ដដែលបញ្ជាក់ថាអ្នករីគុណរដ្ឋាភិបាលកម្ពុជាដែលគេចខ្លួនទៅរស់នៅក្នុងប្រទេសថៃនិងអ្នករីគុណរដ្ឋាភិបាលថៃហើយរត់គេចខ្លួនទៅរស់នៅក្នុងប្រទេសកម្ពុជាជាដើមនឹងត្រូវបានដោះដូររវាងអាជ្ញាធរនៃប្រទេសទាំងពីរស្វេបម៉ាតឬផ្សារជួញដូរត្រូវបានបង្កើតឡើងក្រោមរដ្ឋាភិបាលយោធានៃក្រមប្រសាជាតិដើម្បីសន្តិភាពនិងសណ្ដាប់ធ្នាប់របស់ប្រទេសថៃក្រោយថ្ងៃរដ្ឋប្រហារកាលពីអំឡុងខែឧសភាឆ្នាំ2014នឹងបានបន្តប្រើប្រាស់ក្រោមរដ្ឋាភិបាលរបស់អតីតនាយករដ្ឋមន្ត្រីយោធាថៃលោកប្រយុទ្ធច័ន្ទអូចាចាប់ពីឆ្នាំ2019មកជុំវិញបញ្ហានេះអ្នកខ្លំមើលសង្គមលោកសង្សានករណាបញ្ជាក់ថាទឹកដីថៃមិនមែនជាកន្លែងមានសុវត្ថិភាពសម្រាប់ជនភៀសខ្លួនឬសម្រាប់ពលរដ្ឋខ្មែរនោះទៀតទេសារព័ត៌មាន The Cambodia Daily នៅមិនទាន់អាចទទួលលោកផនផាណាបានដល់ឲ្យទេពាក់ព័ន្ធទៅនឹងការគម្រាមតាមចាប់ខ្លួនលោកពីសំណាក់លោកហ៊ុនសែននៅពេលនេះជួយជួបក្រុមការងារទាំងអស់ដែលតាក់ទងធ្វើការងារក្នុងប្រទេសថៃជាពិសេសកម្លាំងដែលធ្វើការពាក់ព័ន្ធជាមួយនឹងនគរបាលថៃត្រូវទៅតាមបំបត្តិចូលនៅក្រុមដែលរស់នៅក្នុងប្រទេសថៃទៅធ្វើសកម្មភាពក្នុងនោះមានអាមួយឈ្មោះអាផនបញ្ញាអានេះមិនត្រូវឲ្យរួចទៅណាទេក្លងទៅរត់លាក់ខ្លួនឥឡូវនគរបាលបានស៊ើបដឹងនៅកន្លែងមួយហើយតែខាត់ត្រូវយកអាមួយនេះមកស្រុកខ្មែរបានមិនអាចឲ្យរួចខ្លួនទេឥឡូវបើតាមដឹងវាកំពុងតែរៀបចំស្អីស្អីណាផ្សេងទៀតដើម្បីនឹងបំផុសជាចលនាឯផ្សេងទៀតតែយើងក៏មិនត្រូវឲ្យអាមួយនេះរួចខ្លួនដែរអហូតត្រូវទទួលខុសត្រូវទៅលើការងារនេះដោយធ្វើការនគរបាលជាមួយនគរបាលថៃហើយក្រុមអៅក្រហមក៏ត្រូវទៅចូលរួមតែយើងតែមានការសហការល្អជាមួយយើងត្រូវធ្វើសកម្មភាពនេះផងដែរហើយដែលធ្វើសកម្មភាពដាច់ដោយឡែកពីនគរបាលថៃនិងកម្លាំងយើងផ្ទាល់ក៏ត្រូវតាមយកមួយនេះបានបើទោះបីដោយតម្លៃណាក៏ដោយរស់ឬស្លាប់យើងអត់ដឹងទេតែដឹងថាមួយហ្នឹងគឺមិនអាចទៅណាមិនអោយចេញទៅណាបានដូច្នេះត្រូវអនុវត្តវិធានការនេះជាបន្តដាច់ខាត់មិនអោយអាផនបញ្ញានេះរួចខ្លួនបានទេសូមអនុវត្តភ្លាមមុខសារដែលជាបានចល័តកំពុងចល័តខ្លួនចេញកំពុងតែចល័តហើយដូច្នេះគឺទំនាក់ទំនងតែបានឆាប់បំផុតដើម្បីស្ទាក់ហើយតាមគ្រប់កន្លែងទោះបីរត់ដល់ជើងមេឃនៅក្នុងប្រទេសថៃរត់ទៅគឺត្រូវតែតាមឲ្យជាប់បើទោះបីជាពួក UN ក៏ដោយកំឡុងចំហផងកម្លាំងសម្ងាត់ទាំងពីរ
ประเภทตึกปีกรมเธอสกรรมบุพเพบันทอนให้รุ่งอากำลังสมหอบันดังเราตามปะตอปะเวนเตอร์ปะตอสกรรมบุพเพประชังอาบุยดังมันอาจจะรู้กลุ่นบานที่เราจะเพิ่มได้แคบขนมกาในเดวีนในตะปะตอประชังแบบนี้มันอาจไอวีไอวีเช่นตะกร้าวิธีบานที่ตะแก้วบานที่ตามเรื่อยเรื่อยกำลังตะครุบที่กลายในโกลด์ได้ได้วิเชนจะเชนมาถูกพอเมียนมาอันจังไอ้ในขนมนั้นคือทาเตยแต่ยกตามเราอ่ะมวยหนึ่งตามไอ้บ้าน